ចំណុចទី8ភិក្ខុណាំងអនាអនាវាសាយៈបរិសកតេសាមណេរជាយាមដើម្បីនឹងមិនឲ្យភិក្ខុទាំងឡាយបាននៅទីលំនៅណាអ្វីទៅព្យាយាមមិនឲ្យបាននៅទីលំនៅដឹងតែភិក្ខុអង្គនឹងលោកគង់នៅនឹងបានសុខបានសប្បាយហើយខូចចាប់ពោះចាប់អីយកទៅដាក់ឲ្យលោកលែងហ៊ាននៅនឹងអាហ្នឹងក៏មានទោសដែរព្រះអង្គយកពោះឬក៏យកអីមួយដែលធ្វើឲ្យលោកខ្លាចណាកាលពីកណារៀននៅទលេវត្តអសីជ្រោយមានលោកមួយអង្គតែដើររៀនច្រើនមានបទពិសោធន៍ច្រើនដឹងរឿងច្រើនដែរលោកមួយអង្គហ្នឹងលោកខឹងនឹងភិក្ខុដោយសារលោកនេនហ្នឹងលោកទៅលោតទឹកទលេនៅក្បែរវត្តហ្នឹងព្រោះវត្តហ្នឹងនៅជាប់មាត់ទលេលោកស្រង់ទឹកទៅលោកនេនហ្នឹងលោកទៅលោតចុះឡើងចុះឡើងទៅវាល្អក់ដល់ពេលល្អក់ហ្នឹងភិក្ខុវាយ3ពាត់លោកខឹងភិក្ខុអញ្ចឹងលោកទៅព្រៃក្រោយវត្តហ្នឹងបានអាខ្ញែណោះបានខ្ញែហ្នឹងពេលភិក្ខុហ្នឹងទៅរៀនលោកនេនហ្នឹងយកអាខ្ញែហ្នឹងយកទៅដាក់កន្លែងលោកសឹងកន្លែងភិក្ខុសឹងលោកនោះមកពីរៀនវិញប្រាស់ខ្លួនសឹងមកសន្ទុះលមាស់ពេញខ្លួនណាលមាស់ពេញខ្លួនតើសួររមុខទៅមានលោកនេនមួយមកខ្សែប្រាប់ថាលោកមួយហ្នឹងយកខ្ញែយកទៅដាក់ធ្វើឲ្យលោកហ្នឹងអត់បានសឹងនៅកន្លែងហ្នឹងតែប៉ុណ្ណឹងមានទោសដែរណាបងណាណាទោះបីជាពេលខាងក្រោយឲ្យលោកសម្អាតទីហ្នឹងហើយអឺលោកអាចមកសឹងនៅកន្លែងហ្នឹងវិញបានក៏ដោយប៉ុន្តែក្នុងខណៈពេលដែលលោកចង់មកសឹងហើយសាមណេរយកខ្ញែទៅដាក់ធ្វើឲ្យលោកសឹងអត់បានក្នុងមួយគ្រាក្នុងមួយពេលហ្នឹងក៏ប្រព្រឹត្តទៅជាទោសដែរស្រាប់បានទេណាណាមួយទៀតជាយាមដើម្បីមិនឲ្យបាននៅលំនៅភិក្ខុជាអកន្តកៈនិមន្តមកពីឆ្ងាយដែលលោកអត់ដឹងហើយចារិកាលោកឲ្យភិក្ខុអង្គហ្នឹងទៅសឹងនៅកត់ហ្នឹងសាមណេរនេះទៅដល់កុហកលោកបងលោកអញសឹងកត់ហ្នឹងអត់បានទេណាកត់ហ្នឹងខ្មោចលោងណាអត់បានទេកត់ហ្នឹងកណានៅនេះច្រើនឆ្នាំហើយអង្គណាក៏ដោយក៏ទៅនៅកត់ហ្នឹងអត់បានដែរយប់ឡើងដើរទុងទាំងទុងទាំងទុងទាំងពេលខ្លះឃើញដើរនៅលើធ្នឹមព្រោះជំនាន់ដើមកត់ឈើកត់ឈើហើយទេអាហ្នឹងពេលខ្លះខ្លាចមែនណាព្រះអង្គអារម្មណ៍ជួបឡើងដែលអត់លក់ហើយអាល្ងឹតស្លុបបិទភ្លើងចង្គៀងបិទអីអស់ពេលខ្លះបើកភ្នែកដូចមានឃើញសមោសមោដើរលើធ្នឹមហើយកណាធ្លាប់តាតដុតចង្គៀងទៅភ្លឺណាពេលសឹងអត់លក់ពេលសឹងអត់លក់ហើយអារម្មណ៍ខ្លាចហ៎ហើយទៅបិទភ្នែកទៅឃើញសមោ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 ដូចមានអារម្មណ៍ថារត់ពេញលើធ្នឹមហ្នឹងមិនដឹងណាអញ្ចឹងទៅវាកើតទៅជាការខ្លាចអញ្ចឹងបើសាមណេរណាមានគំនិតកុហកភិក្ខុមិនចង់ឲ្យលោកទៅសឹងនៅកត់ហ្នឹងទោះបីជាបំណងលេងសើចក៏ដោយណាបំណងលេងសើចទេថាលោកបងទៅសឹងកត់ណាកត់ហ្នឹងខ្មោចលងណារួមសួរហ្នឹងយើងពងសឹងសឹងហ្នឹងទៅបោកភ្នែកខ្វាក់មកនោះទម្លាក់សក់ថ្មិញប៉ិនប៉ិនចកាប់មកចេះ20បលាយភិក្ខុហើយភិក្ខុអង្គខ្លះលោកស្មារតីខ្សោយលោកស្មារតីខ្សោយខ្លាចដែរហ្នឹងព្រះអង្គខ្លាចដែរអញ្ ចឹងយើងមានអាសេចក្តីព្យាយាមទោះបីស្ថិតនៅក្នុងការលេងសើចហ្នឹងណាស្រាប់តែហើយលោកខ្លាចលោកអត់ហ៊ានទៅសឹងហ្នឹងលោកសុំចារិកាទៅសឹងកត់ផ្សេងវិញណែអាហ្នឹងក៏យើងត្រូវទោសដែរតើបានទេព្រះអង្គណាហ្នឹងទី8ទី9ភិក្ខុអកោសតិបរិភាសតិសាមណេរជេរប្រមាថនៅភិក្ខុទាំងឡាយសាមណេរខ្លះខូចជេរភិក្ខុហ៎ព្រះអង្គហ៎ធ្លាប់ហ៎ធ្លាប់ជេរភិក្ខុហ៎អអង្គណាធ្លាប់ហ្នឹងអង្គណាថាធ្លាប់បើដឹងខ្លួនទៅសុំតនកម្មមកហើយទៅជេរភិក្ខុទៅដោយពាក្យអសុរោះភិក្ខុវាយភិក្ខុទូលមានភិក្ខុព្រានបដៅហើយយើងខឹងលោកតោមនោះលោកហើយជេរលោកជេរទោះបីឲ្យលឺក៏ដោយមិនឲ្យលឺក៏ដោយព្រះអង្គណាមិនទេតើជេរនៅមុខឯណាព្រះអង្គណាជេរនៅមុខអាចត្រូវមានពីរទី1ត្រូវកដាប់ដៃបើវិខោហើយទី2ត្រូវទោសភិក្ខុកដាប់ដៃធំធំដែរណាព្រះអង្គពួកគេអាយុ20ឡើងណាចឹងតែលោច្រឡំជេរភិក្ខុអីនៅមុខអាហ្នឹងត្រូវពីរត្រូវកដាប់ដៃផងត្រូវអីមួយទៀតណាត្រូវតោទោមសួនហ្នឹងគឺឆាន់ស្លាមលូឡើយមួយទៀតហ្នឹងជេរក្នុងទីកបាំងមុខជេរទីកបាំងមុខហ្នឹងភិក្ខុប្រើហើយឬក៏ភិក្ខុស្ដីបដៅទូលមានហើយហើយអានៅមុខអត់មាត់ទេស្រាប់ដល់ចេញផុតទៅជួបសាមណេរគ្នាឯងអាចអីទេអានោះតែចឹងអាចអីចេះមកទូលមានគេភិក្ខុឈួតចឹងអីវិនភិក្ខុឡប់ឡប់ណែអាហ្នឹងអត់បានណាភិក្ខុអីដូចសត្វឆ្កែភិក្ខុដូចសត្វគោភិក្ខុដូចនេះដូចនោះហ៎ចេះជេរចេះប្រមាថណែអាហ្នឹងក៏ត្រូវទោសដែរអត់បានទេណាទី10ភិក្ខុភិក្ខុហេភេតេតេប្រែថាម៉េចណាភិក្ខុភិក្ខុហេភេតេតេសាមណេរព្យាយាមញ៉ាំងនៅភិក្ខុហើយនឹងភិក្ខុឲ្យឃ្លាតចាកគ្នាចាំច្រើនណាព្រះអង្គចាំគ្រប់អង្គបើប្រឡងចេញចំតំណឹងវិញដឹងល្អហ្មងហ្នឹងមែនទេស៊ីផុយវត្តយើងប៉ុន្តែស្ដាយគេអត់ប្រឡងគេលើកពេលប្រឡងធម្មវិន័យណាភិក្ខុភិក្ខុហេភេតេតេសាមណេរព្យាយាមញ៉ាំងនៅភិក្ខុហើយនឹងភិក្ខុហ្នឹងឲ្យឃ្លាតចាកគ្នាឃើញភិក្ខុលោកស្រឡាញ់គ្នាលោកស្និទ្ធស្នាលគ្នាលោកល្អោកល្អើនគ្នាស្រាប់តែទៅញុះញង់ភិក្ខុនោះថាភិក្ខុមួយនេះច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 េះឃើញទេដល់ប្រាប់ភិក្ខុនេះទៅថាភិក្ខុមួយអង្គនោះចេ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 ះអាហ្នឹងមានទោសព្រះអង្គណាហ្នឹងផ្លូវព្រះវិន័យហ្នឹងគឺមានទោសបើផ្លូវធម៌ហ្នឹងមានបាបកម្មមានពៀវិរិយទៀតឯព្រះអង្គណាបើនិយាយពីបាបកម្មនិយាយពីពៀវិរិយអត់គិតចាំបាច់ថាភិក្ខុឬក៏សាមណេរអត់ទេឲ្យតែជាអ្នកបួសដូចគ្នាបើដែលយើងនិយាយពីទោសនៅក្នុងព្រះវិន័យសម្រាប់សាមណេរគឺទណ្ឌកម្មនឹងឯងណាសម័យព្រះមានប្រែតមួយប្រែតនឹងភ្លើងឆេះ មាត់អាហារបរិភោគទោះបីមានក៏ទទួលទានអត់បានដែរមានតែសេចក្តីទុក្ខដោយសារការវិជាតិមុនឡើយធ្លាប់បំបែកភិក្ខុពីរព្រះអង្គដែលលោកស្និទ្ធស្នាលនឹងគ្នាដែលលោករស់នៅក្នុងអាវាសជាមួយគ្នាហើយដោយចេតនាហ្នឹងធ្វើលេងតើព្រះអង្គធ្វើលេងស្រាប់តែដល់ហើយភិក្ខុហ្នឹងបែកគ្នាមែនតែនទៅប្រាប់ភិក្ខុអង្គមួយណាខ្ញុំចាស់ខ្ញុំស្និទ្ធស្នាលជាមួយភិក្ខុអង្គហ្នឹងភិក្ខុអង្គហ្នឹងខ្ញុំកណាលួចឃើញប្រព្រឹត្តអសធម្មជាមួយនឹងមាតុក្រៀមណាកុំប្រព្រឹត្តព្រហ្មចរិយធម៌មួយលោកលោកជាបុគ្គលមានទោសមានកំហុសហើយនោះជឿស្អែកឡើងចេញពីវត្តនឹងបាត់ណានេះបាត់ភិក្ខុអង្គនោះសួររមិត្តភ័ក្ដិហ្នឹងណាសួររដល់ពេលសួររសួរចំមួយអង្គទៀតដែលជាអ្នកចាក់ចូលអញ្ចឹងជាអ្នកអំបែកអំបាក់ហ្នឹងបានលោកប្រាប់ហេតុផលទៅដឹងខ្លួនថាខ្លួនឯងខុសតែខុសយ៉ាងណាភិក្ខុនោះទៅបាត់ហើយណាប្រាប់ថាដោយបំណងហ្នឹងលេងសើចទេតែភិក្ខុលោកមានដឹងលេងសើចអីលោកលែងប្រព្រឹត្តព្រហ្មចរិយធម៌មួយគ្នាលោកបែកគ្នាពីធំហ្នឹងទៅភិក្ខុអ្នកដែលបំបែកហ្នឹងណាអស់អាយុទៅទៅកើតជាប្រែតស្រាប់បានទេអាហ្នឹងទោសនៅក្នុងន័យពធនៅក្នុងព្រះវិន័យសម្រាប់សាមណេរយើងហ្នឹងត្រូវតនកម្មតែបើភិក្ខុហើយនឹងភិក្ខុណែចូលអនន្តរិយកម្មព្រះអង្គណាស្រាប់បានទេណាព្រោះសង្ឃភេទតើសង្ឃហើយនឹងសង្ឃបានបំបែកបានណាបានន័យថាជាភិក្ខុហើយទៅបំបែកនៅភិក្ខុផងគ្នាមិនឲ្យរស់នៅជុំគ្នាឲ្យសម្លឹងឃើញទោសគ្នាទៅវិញទៅមកមិនឲ្យប្រព្រឹត្តនៅព្រហ្មចរិយធម៌ជាមួយគ្នាមិនឲ្យឆាន់ជាមួយគ្នានឹងបើភិក្ខុហើយនឹងភិក្ខុហើយទៅបំបែកពួកភិក្ខុផងគ្នាឈ្មោះថាបំបែកសង្ឃទោសធ្ងន់អនន្តរិយកម្មអនន្តរិយកម្មមានប្រមាណបងហ៎មាន5អនន្តរិយកម្មប្រែថាកម្មដែលឲ្យផលមិនមានទីបំផុតពីអនន្តៈហ្នឹងណាអនន្តរិយកម្មកម្មដែលឲ្យផលមិនមានទីបំផុតមិនដឹងពេលណារួចទេព្រោះអំពើនោះវាធ្ងន់ឃើញភិក្ខុភិក្ខុត្រូវគ្នាទៅញុះញង់ទៅចាក់ដោតទៅឆ្កឹះឆ្កៀទៅបំបែកហ្នឹងត្រូវអនន្តរិយកម្មអនន្តរិយកម្ម5យ៉ាងទី1មាតុឃាតសម្រាប់មាតាទី2បេតុឃាតសម្រាប់បិតាទី3អរហន្តឃាតសម្រាប់ព្រះរហន្តទី4លោហិតបាតញ៉ាំងនៅព្រះលោហិតរបស់ពុទ្ធឲ្យពុះពោឡើងហើយនឹងទី5គឺសង្ឃភេទបំបែកសង្ឃនឹងទោសធ្ងន់ណាស់ណាធ្លាក់នរកគឺទៅដល់អវជ័យមហានរកណាទោសធ្ងន់អញ្ចឹងបើសាមណេរគឺត្រូវតនកម្មនឹងញ៉ាំងភិក្ខុនិងភិក្ខុឲ្យឆ្លោះគ្នាធ្លាប់ទេធ្លាប់ញុះញង់ភិក្ខុឲ្យស្អប់ភិក្ខុផងគ្នាហ៎អត់ទេណានឹងរួចទោសហើយណានេះចំណុចទីម៉ានមិញណាចំណុចទី10អញ្ចឹងសម្រាប់តនកម្មទាំង10របស់សាមណេរសន្មតថាចប់ណាហើយសង្ឃឹមថាព្រះអង្គនឹងចងចាំហើយនឹងយល់នៅខ្លឹមសារនីមួយនីមួយដើម្បីយើងគោរពបដិបត្តិផងហើយយើងអាចនឹងចេញពេលប្រឡងផងណាព្រះអង្គណាសូមអនុមោទនាបានហើយប៉ុណ្ណឹងចោះដល់ម៉ោងយើងហើយណាសូមប្រគេនពរគុណចាស់គ្រប់គ្រប់ព្រះអង្គគង់ជាសុខក្នុងសាសនារៀនសូត្រ ឆាប់ចេះឆាប់ចាំហើយឆ្នាំថ្មីណាព្រះអង្គណាឆ្នាំថ្មីសូមឲ្យព្រះអង្គខ្ជិលហ្នឹងឈប់ខ្ជិលហើយសូមឲ្យព្រះអង្គហ្នឹងឧស្សាហ៍ក្នុងការប្រែងឲ្យព្រះអង្គដែលឧស្សាហ៍ហើយហ្នឹងឲ្យរឹងរឹតតែឧស្សាហ៍រៀនសូត្រហ្នឹងបន្ថែមទៅទៀតណាគិតគូរដល់អនាគតរបស់យើងទៅមុខទៅគឺមានតែយើងនឹងឯងជាអ្នកស្រោចស្រង់ខ្លួនឯងឲ្យផុតអំពីភាពល្ងងខ្លៅណាសូមអនុមោទនាទុក្ខបតាចនាទុក្ខាពយាបតាចនាពយាចនេសោកាហន្តសាពេពេបានណោសាទាំងឡាយទាំងពួងដែលនៅសេចក្តីតុងសូមឲ្យជាសានបាត់សេចក្តីតុងទៅដែលដល់ហើយនៅភ័យសូមឲ្យបានភ័យទៅដែលដល់ហើយនៅសេចក្តីសោកឲ្យជាសម្បំសេចក្តីសោកទៅអង្គសូមអនុមោទនា។